សង្ហបុរីអភិវឌ្ឍពីដីភក់ចរំរហូតខ្លាចជាកូនខ្លានៃអាស៊ីវីដេអូនេះបង្ហាញពីភាពប្លែកគេទាំងដប់នៃប្រទេសសង្ហបុរី រឿងរ៉ាវទាំងដប់ដែលអ្នកមិនបានដឹងពីប្រទេសសង្ហបុរី ទី 1 សង្ហបុរីទទួលស្គាល់ថាជាប្រទេសដែលមានការអភិវឌ្ឍបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ ដោយសារតែការកសាងប្រទេសដំបូង សង្ហបុរីផ្ដោតទៅលើរឿងតែមួយប៉ុណ្ណោះនោះគឺការអភិវឌ្ឍធនធានមនុស្សឲ្យខ្លាំងបំផុត ដោយសារតែពួកគេជឿថាបន្ទាប់ពីអភិវឌ្ឍធនធានមនុស្សឲ្យបានខ្លាំងហើយនោះងាយស្រួលនៅក្នុងការអភិវឌ្ឍផ្នែកផ្សេងៗទៀត ទី 2 ប្រទេសសង្ហបុរីមានទំហំតូចប្រជាជនតិចក៏ប៉ុន្តែអតិពលសេដ្ឋកិច្ចរបស់ប្រទេសនេះមិនតូចទៅតាមទំហំប្រទេសរបស់ពួកគេនោះទេ ការប្រើប្រាស់បច្ចេកវិទ្យាត្រូវបានគេសន្និដ្ឋានថាជួយពង្រីកអតិពលសេដ្ឋកិច្ចរបស់ពួកគេ ទី 3 លិខិតឆ្លងដែនសង្ហបុរីត្រូវបានចាត់ទុកថាមានអតិពលបំផុត ពលគឺប្រជាជនសង្ហបុរីមិនចាំបាច់សុំវីសាជាមុនឡើយមុនពេលធ្វើដំណើរទៅបរទេស ប្រជាជនសង្ហបុរីត្រូវអនុញ្ញាតឲ្យស្នាក់នៅនិងធ្វើការនៅបរទេសដោយស្របច្បាប់ ដោយមិនចាំបាច់សុំវីសាជាមុននោះឡើយ ទី 4 ប្រជាជនសង្ហបុរីមិននិយាយភាសាសង្ហបុរីទេហើយក៏មិនមានភាសារួមមួយដែរ ពួកគេអាចនិយាយ 4 ភាសាពលគឺភាសាអង់គ្លេសភាសាចិនភាសាម៉ាឡេនិងភាសាតាមីល ទី 5 ថ្ងៃទី 7 វិច្ឆិកាត្រូវបានប្រារព្ធជាផ្លូវការជាទិវាដាំដើមឈើជាតិនៅប្រទេសសង្ហបុរី នោះជាពេលដែលពលរដ្ឋគ្រប់គ្នាចាប់តាំងពីអ្នកមានការទូតរហូតទៅដល់ពលរដ្ឋសាមញ្ញគួរដាំដើមឈើ នៅប្រទេសសង្ហបុរីអ្នកខ្លះយកដើមឈើធ្វើជាកាដូគូបកំណើតនេះសបញ្ជាក់ឲ្យឃើញថាប្រទេសសង្ហបុរីស្រឡាញ់បរិស្ថានជាខ្លាំង ទី 6 ប្រទេសសង្ហបុរីត្រូវបានគេហៅផងដែរថាជាទីក្រុងឧស្យាន យើងប្រហែលជាគិតថាប្រទេសសង្ហបុរីជាក្រុងដែលមានអាគារខ្ពស់កប់ពពក ប៉ុន្តែវាមិនពិតទាំងស្រុងនោះទេ ប្រទេសសង្ហបុរីបានលះបង់យ៉ាងខ្លាំងដល់កិច្ចខិតខំប្រឹងប្រែងបរិស្ថានបៃតង ដើម្បីបង្កើនចំនួនដើមឈើ នឹងការកើនឡើងចំនួននៃសួនច្បារលើដំបូលនិងអាគារបៃតងដែលពោពេញទៅដោយរុក្ខជាតិត្រូពិចដែលវាជាចក្រវិស័យនៃអនាគតរបស់ប្រទេសសង្ហបុរី ទី 7 នៅប្រទេសសង្ហបុរីពលរដ្ឋមិនសូវស្ត្រេសដោយសារតែការកកស្ទះចរាចរណ៍នោះទេពីព្រោះរដ្ឋាភិបាលសង្ហបុរីមិនលើកទឹកចិត្តចំពោះការប្រើប្រាស់យានយន្តឯកជននោះឡើយ ហើយម្ចាស់រថយន្តនៅក្នុងប្រទេសសង្ហបុរីត្រូវបង់ប្រាក់1.5 ដុល្លារ នៃតម្លៃរថយន្តដើម្បីទទួលបានលិខិតបញ្ជាក់យានយន្តរបស់ពួកគេមុននឹងអាចធ្វើការប្រើប្រាស់បាន ទី 8 ការចោលសំរាមផ្ដេសផ្ដាសជាអាកប្បកិរិយាគួរឲ្យស្អប់បំផុតនៅប្រទេសសង្ហបុរី ការចោលសំរាមជាបទល្មើសធំមួយនៅសង្ហបុរីប្រសិនបើរកឃើញកំហុសអំពីការចោលរបស់របរតូចតាចអ្នកនឹងត្រូវបង់ទឹកប្រាក់ពិន័យ 300 ដុល្លារសង្ហបុរី មានវិទ្យាការចោលសម្រាប់ធំធំពីវាពីកាលដូចជាកំប៉ុងនិងដបអ្នកនឹងត្រូវពាក់អាវកាក់ពណ៌បៃតងភ្លឺនិងពីតីឲ្យសម្អាតកន្លែងសាធារណៈដែលធ្វើឲ្យអ្នកដឹងថាតើវាពិបាកប៉ុណ្ណាសម្រាប់អ្នកសម្អាតនេះជាសារចង់បញ្ជាក់ថាបើពលរដ្ឋម្នាក់ៗមិនចោលសម្រាប់ឲ្យបានត្រឹមត្រូវទេអ្វីផ្សេងក៏គេមិនអាចធ្វើបាននោះដែរទី 9 ពលរដ្ឋសង្ហបុរីជាអ្នកថ្មើរជើងលឿនបំផុតនៅលើពិភពលោក ដោយដើរក្នុងល្បឿនប្រហែល 6.15 គីឡូម៉ែត្រក្នុងមួយម៉ោង នេះជាសារចង់បញ្ជាក់ថាពួកគេពិតជារវល់ណាស់ហើយពលរដ្ឋសង្ហបុរីស្រឡាញ់ការហាត់ប្រាណនិងសុខភាពនេះដោយសារតែរដ្ឋាភិបាលសង្ហបុរីផ្ដល់នូវហេដ្ឋារចនាសម្ព័ន្ធងាយស្រួលក្នុងការហាត់ប្រាណដូចជាការកសាងបឹងបួរការបង្កើតសួនឧស្យាននិងការដាំដើមឈើជាដើមទី 10 អ្នកអាចរស់នៅប្រទេសសង្ហបុរីប្រកបដោយមានទំនុកចិត្តនិងសុវត្ថិភាពបំផុត រូបភាពអក្រិតកម្មសហសហនីការឆ្លុះគ្នារបស់ក្មេងស្ទីលកម្រកើតមានលះនៅប្រទេសសង្ហបុរីពីព្រោះសង្ហបុរីត្រូវបានចាត់ទុកជាប្រទេសមួយដែលមានសុវត្ថិភាពបំផុតក្នុងពិភពលោកជាមួយនឹងអត្រាអក្រិតកម្មទាបប្រព័ន្ធច្បាប់ប្រកបដោយតម្លាភាពនិងកម្លាំងប៉ូលីសដែលអាចទប់ចិត្តបានគ្រប់គ្រងដោយប្រជាពលរដ្ឋសកម្មឬ